ជាក្នុងនាមយើងជាអ្នកដែលរៀនសូត្រក្នុងនាមយើងជាសិស្សដែលយើងកំពុងតែស្វែងរកចំណេះវិជ្ជាយើងនៅទីនេះគឺយើងត្រូវមានគោលបំណងជាក់លាក់មុនយើងមកដល់ទីនេះគឺយើងមានការសម្រេចចិត្តយើងមានការតាំងចិត្តសួរថាតើយើងមកទីនេះដើម្បីអីបំណងសំខាន់របស់យើងនៅទីនេះគឺស្វែងរកចំណេះវិជ្ជាយើងឃើញថាអ្នកនៅខាងក្រៅគេប្រឡងក្នុងសង្គមនៅខ្លះគាត់ប្រកបមុខរបររកស៊ីនៅខ្លះគាត់ធ្វើការប៉ុន្តែកិច្ចការសំខាន់របស់យើង ជាសិស្សនៅក្នុងវ័យរបស់យើងនេះគឺការរៀនសូត្រហើយយើងត្រូវជំរុញទឹកចិត្តយើងធ្វើយ៉ាងណាឲ្យមានឆន្ទៈខ្ពស់នៅក្នុងការរៀនសូត្របស់យើងប្រសិនបើយើងនៅទីនេះហើយយើងគ្មានគោលបំណងជាក់លាក់អំពីទីកន្លែងដែលយើងកំពុងតែនៅនេះអ្នកខ្លះគាត់ដល់ម៉ោង6បាយ6បាយដល់ម៉ោង5សម្រាកសម្រាកដល់ម៉ោងរៀនកាន់សៀវភៅមកសាលាប៉ុន្តែអត់មានគោលដៅទេអញ្ចឹងគាត់មិនគិតថាតើគាត់ថ្ងៃនេះ ហើយនៅថ្ងៃម្សិលមិញខុសគ្នាឬអត់តើតើនឹងចំណេះវិជ្ជាតើតួនដែលបរៀនគាត់គ្រូដែលបរៀនគាត់ក្នុងថ្ងៃនេះគាត់ចាប់បានអីខ្លះហើយចំណុចណាដែលគាត់មានការខ្វះខាតអញ្ចឹងបើគាត់គ្មានគោលដៅជាក់លាក់ទេពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃរបស់គាត់នឹងបរាជ័យគាត់ចាត់ចែងវាអត់បានល្អទេប៉ុន្តែបើគាត់មានគោលដៅជាក់លាក់សម្រាប់ខ្លួនឯងគឺគាត់ដើម្បីសម្រេចគោលដៅគាត់នឹងមានគម្រោងជាក់លាក់ដើម្បីទៅដល់គោលដៅដែ
ពីទីកន្លែងនេះយើងទៅណាទៀតយើងត្រូវដាក់គោលដៅឲ្យបានច្បាស់លាស់អញ្ចឹងមិនយើងបបាយឲ្យគោលដៅធំមកជាគោលដៅតូចតូចយើងសម្រេចជាប្រចាំឆ្នាំជាប្រចាំខែជាប្រចាំសប្តាហ៍ជាប្រចាំថ្ងៃរបស់យើងអញ្ចឹងយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែមានគោលដៅជាក់លាក់អញ្ចឹងនៅក្នុងចំណោមបណ្ដាកត្តាដែលជំរុញយើងឲ្យមានឆន្ទៈនៅក្នុងការរៀនសូត្រអ្នកខ្លះគាត់ថាពេលខ្លះគឺខ្ជិលច្រអូសក្នុងការរៀនទៅនៅទីនេះមួយថ្ងៃទល់មួយថ្ងៃមួយឆ្នាំទល់មួយឆ្នាំអត់ឃើញបានអីផងជួនកាលមិត្តភ័ក្តិនៅខាងក្រៅធ្វើការរោងចក្រអ្នកខ្លះទៅម៉ាឡេមួយឆ្នាំពីរឆ្នាំមកវិញគេមានលុយទិញម៉ូតូមានលុយទិញផ្ទះហើយយើងនៅដដែលសួរថាគោលអំណងដែលយើងនៅទីនេះដើម្បីអីគោលអំណងយើងគឺខ្ពស់ជាងអ្វីដែលគេកំពុងតែធ្វើនៅខាងក្រៅយើងកំពុងតែស្វែងរកចំណេះវិជ្ជាអញ្ចឹងយើងថាយើងត្រូវដឹងថាចំណេះវិជ្ជានេះគឺសំខាន់នៅក្នុងទុនយាចំណេះវិជ្ជាគឺមានសារៈសំខាន់បំផុតហើយក្នុងចំណោមបណ្ដាកត្តាដែលជំរុញយើងឲ្យមានទឹកចិត្តនៅក្នុងការបំពេញនៅទួលនីតិនេះគឺយើងត្រូវដឹងពីភាពសំខាន់នៃចំណេះវិជ្ជាបើយើងដឹងពីតម្លៃរបស់វានោះវានឹងជំរុញទឹកចិត្តយើងឲ្យខិតខំស្វែងរកវាប្រសិនបើអ្នកខ្លះគាត់ចាត់ទុកចំណេះវិជ្ជានេះថាជាអ្វីមួយដែលគ្មានតម្លៃចឹងគាត់នៅទីនេះគាត់អត់ខំប្រឹងប្រែងរៀនសូត្រទេប៉ុន្តែបើគាត់យល់ពីតម្លៃនៃចំណេះវិជ្ជាគឺគាត់នឹងខិតខំរៀនសូត្រគាត់នឹងខិតខំរៀនសូត្រព្រោះគាត់យល់ថាអ្វីដែលគាត់កំពុងតែស្វែងរកនេះគឺជាអ្វីមួយដែលមានតម្លៃហើយនៅក្នុងចំណោមបណ្ដាកត្តាដែលបញ្ជាក់ពីតម្លៃនៃវិជ្ជាវិជ្ជានៃចំណេះវិជ្ជាគឺហុកុំយើងជាអ្នកឥស្លាមត្រូវដឹងថាតើការរៀនសូត្រនេះហុកុំវាយ៉ាងដូចម្ដេចនៅក្នុងសាសនាឥស្លាមអស្ឡាមមានភាសានៅក្នុងអធិស្មួយថាតលាបុលអ៊ីលមីហ្វារីដាតុនអាឡាគុលលីមូស្លីមមានន័យថាការស្វែងរកអ៊ីលមូការស្វែងរកចំណេះវិជ្ជានេះជាហ្វារឌូជាកាតព្វកិច្ចលើអ្នកឥស្លាមគ្រប់រូបអញ្ចឹងយើងនៅពេលដឹងថាវាជាកាតព្វកិច្ចទី1គឺយើងត្រូវដឹងពីហុកុំនៃការរៀនសូត្រនៅពេលដែលយើងដឹងថាវាជាវយ្យៈមានន័យថាកាតព្វកិច្ចនេះកាលណាយើងចោលគឺយើងមានបាបកម្មអញ្ចឹងយើងចាំបាច់ត្រូវតែរៀនសូត្រយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែរៀនសូត្រទី2យើងត្រូវដឹងពីតម្លៃនៃចំណេះវិជ្ជាដើម្បីឲ្យយើងកាន់តែមានឆន្ទៈមោះមុតនៅក្នុងការរៀនសូត្រយើងត្រូវដឹងពីតម្លៃរបស់វានៅក្នុងហាឌីសរ៉ាសូលបានយល់សាថាមៃយូរីឌីឡាហ៊ូប៊ីខៃរ៉ានយូហ្វាកីហ៊ូហ្វីឌីនមានន័យថាបុគ្គលណាដែលអល់ឡោះសម្រេចចង់ឲ្យគាត់បានល្អប្រសើរអល់ឡោះនឹងឲ្យគាត់យល់ដឹងអំពីសាសនាហើយការយល់ដឹងពីសាសនាសួរថាយ៉ាងម៉េចគាត់អាចយល់សប់ខ្លាចជាអ្នកដែលយល់ដឹងគាត់អាចនៅផ្ទះរបស់គាត់ខ្លាចជាអ្នកដែលយល់ដឹងពីសាសនារបស់អល់ឡោះសម្រេចអត់ទេគឺតតតាមរយៈការរៀនសូត្រអញ្ចឹងកាលនេះគឺយើងចាំបាច់ត្រូវតែរៀនសូត្រហើយនៅក្នុងអធិស្ឋមួយរបស់ស្លាបបានមានសាសថាមិនសាឡកាតរីកានយលតមីស៊ូហ្វីហ៊ីអ៊ីលមានសាហលឡោះលហូប៊ីតរីកានអ៊ីលាជនណាមានន័យថាបុគ្គលណាដែលគាត់ដើរតាមផ្លូវមួយស្វែងរកអ៊ីលមូស្វែងរកចំណេះវិជ្ជាអល់ឡោះសម្រាប់នឹងសម្រួលដល់គាត់នៅផ្លូវមួយទៅកាន់សុរកាអល់ឡោះស៊ុបហានូតាឡាវ៉ៃណលមាឡាអ៊ីកាតាឡាតដូអ៊ិជនីហាទីហាលីតាលីបិលអ៊លឡាតដូអ៊ិជនីហាតាហាលីតាលីបិលអ៊លរីដានប៊ីម៉ាយស្នា
ហើយឥស្លាមជាប្រាប់ថាពិតណាស់មឡាអ៊ីកាតគឺត្រដាងស្លាបរបស់វាសម្រាប់អ្នកដែលស្វែងរកចំណេះវិជ្ជាហើយវារីដោវាពេញចិត្តចំពោះអ្វីដែលគាត់ធ្វើអ៊ុលម៉ាហាឌីសគាត់បានបកស្រាយអត្ថន័យនេះពីរទី1គាត់ថាអាចមឡាអ៊ីកាតនៅពេលដែលឃើញទីកន្លែងដែលស្វែងរកចំណេះវិជ្ជាគឺគាត់ត្រដាងស្លាបរបស់វាសំកាំងនៅលើចូលរួមនៅក្នុងកន្លែងដែលរៀនសូត្រហើយមួយទៀតអ៊ុលម៉ាអ៊ីស្លាមខ្លះគាត់ថាអ៊ុលម៉ាអ៊ីដេសខ្លះគាត់បកស្រាយថាក្នុងលក្ខណៈជាក់ស្ដែងគឺមឡាអ៊ីកាតគឺត្រដាងស្លាបចូលរួមនៅខាងក្រោមនេះតែម្ដងចឹងនេះគឺអត្ថន័យនៃហាឌីសហើយរ៉ាស់លឡោះបានបញ្ជាក់ប្រាប់ថាវ៉ៃណលអាលីមាលាយស្តាក់ហ្វីរូលហូម៉ាហ្វីសសមាវ៉ាតីវ៉ាហ្វីលអរហັດតាលហ៊ីតានហ្វីលម៉ាមានន័យថាអ្នកដែលអលឹមអ្នកដែលមានចំណេះដឹងអវ័យអវ័យទាំងអស់ដែលនៅលើមេឃនិងផែនដីគឺសុំពីអឡោះសុលឡោះឲ្យផៃតោឲ្យគាត់សុំបីតែត្រីនៅក្នុងសមុទ្រហើយនឹងថាតើមក្លោកច្រើនយ៉ាងណាសុំពីអឡោះសុលឡោះឲ្យផៃតោឲ្យគាត់តើគាត់មានកិត្តិយសយ៉ាងណានៅខណៈពេលដែលមានមឡាអ៊ីកាតខណៈពេលដែលមានមក្លោកជាច្រើនសុំបីតែត្រីនៅក្នុងសមុទ្រក៏សុំពីអឡោះសុបហានុតាឡាឲ្យគាត់ដែរហើយរ៉ាស់លឡោះបានបញ្ជាក់ប្រាប់ថាវ៉ហ្វុតលលអាលីមីអាលលអាបីឌីកហ្វុតលលកមរអាលសាអ៊ីលកវ៉ាគីបមានន័យថាលក្ខណៈពិសេសរបស់អ្នកដែលអាលឹមលើអ្នកដែលធ្វើអ៊ីបាដាតដែលគ្មានចំណេះដឹងគឺប្រៀបដូចជាលក្ខណៈពិសេសនៃប្រជាជនលើភពទាំងឡាយវ៉ៃណលអ៊ុលម៉ាវ៉ារ៉ាសាទុលអ៊ំបីយ៉ាអរ៉ាស់លឡោះជាប្រាប់ថាអ៊ុលម៉ាគឺជាអ្នកដែលទទួលមរតកអំពីបណ្ដាអំពីបណ្ដានាប៊ីនាប៊ីទាំងឡាយរ៉ាសូលទាំងឡាយពេលដែលទទួលមរណភាពអត់មានបសល់ទុកទ្រព្យសម្បត្តិជាមរតកទេទ្រព្យសម្បត្តិទាំងអស់គឺចូលទៅក្នុងបៃតុលម៉ាលអ្វីដែលរ៉ាសូលបានបសល់ទុកជាមរតកគឺចំណេះដឹងនេះឯងអញ្ចឹងបើយើងទទួលបានចំណេះដឹងមានន័យថាយើងខ្លាយទៅជាអ្នកដែលមានកិត្តិយសទទួលបានមរតកពីបណ្ដានាប៊ីអំពីបណ្ដានាប៊ីហើយនៅក្នុងកូរ៉ានអឡោះសូឡាអត់បានប្រើនាប៊ីឲ្យសុំទ្រព្យសម្បត្តិពីអឡោះសូឡាឬសុំអ្វីមួយជាប្រការដុនយ៉ាពីអឡោះសូឡានោះទេប៉ុន្តែអឡោះសូឡាប្រើឲ្យនាប៊ីសុំពីអឡោះសូឡានៅចំណេះដឹងអឡោះបានបញ្ជាក់ប្រាប់នៅក្នុងកូពីអល់កូរ៉ានថាវកុលរ៉ាប់ប៊ីស៊ីដនីអ៊ីលម៉ាមានថាជោអ្នកពលថាអឡោះជាម្ចាស់សុំបន្ថែមឲ្យខ្ញុំនៅចំណេះដឹងសុំបន្ថែមឲ្យខ្ញុំនៅចំណេះដឹងហើយការរស់នៅក្នុងឌុនយ៉ានាប៊ីបានរំលឹកនៅក្នុងអដេសថាអឌុនយ៉ាមលអូណាតុនមលអូនុនម៉ាហ្វីហាអ៊ីឡាធិករឡោះវម៉ាវ៉ាឡាហ៊ូអូអាលីមអូអាលីមអូមូតាអាលីមមានន័យថាឌុនយ៉ាគឺត្រូវបណាសារបស់អល់ឡោះស៊ុបហានតាឡាហើយអ្វីៗនៅក្នុងឌុនយ៉ាក៏ត្រូវបណាសាដែរលើកឡើងតែការសេចក្តីទៅជាមួយអល់ឡោះស៊ុបហានតាឡាហើយនឹងអ្វីដែលអល់ឡោះរីដោពេញចិត្តហើយនឹងអ្នកដែលអលឹមនឹងអ្នកដែលរៀនសូត្រអ្នកដែលបង្រៀនគេនិងអ្នកដែលរៀនអញ្ចឹងរស់នៅក្នុងឌុនយ៉ាបើយើងមិនមែនជាអ្នកដែលអលឹមទេយើងត្រូវធ្វើជាអ្នកដែលរៀនសូត្រយើងក៏ថាទៅក្នុងភាពល្អប្រសើរដែរបើយើងល្ងង់ហើយមិនរៀនទៀតកន្លែងនេះគឺបញ្ហាប្រសិនបើយើងបដោឲ្យខ្លួនឯងល្ងង់ពីមួយឆ្នាំទៅមួយឆ្នាំយើងអាចល្ងង់នៅថ្ងៃនេះប៉ុន្តែឆ្នាំក្រោយនៅតែល្ងង់ទៀត10ឆ្នាំក្រោយនៅតែល្ងង់ទៀតកន្លែងនេះគឺត្រូវពិនិត្យមើលខ្លួនឯងព្រោះថាការរស់នៅក្នុងឌុនយ៉ាដើម្បីកិច្ចផុតអំពីបណ្ដាសាគឺចាំបាច់ត្រូវធ្វើខ្លួនឲ្យខ្លាយជាអ្នកអលឹមឬក៏អ្នកដាល់រៀនសូត្រអ្នកអលឹមឬក៏អ្នកដាល់រៀនសូត្រហើយយើងត្រូវដឹងថាចំណេះដឹងគឺលើកម្ពស់យើងទាំងនៅក្នុងឌុនយ៉ាហើយនិងនៅថ្ងៃអាខិរ៉ាតនៅក្នុងកូរ៉ានអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាយារ្វ៉ៃឡាហ៊ុលឡាឌីណាអាមនូមីនគុំវលឡាឌីណាអ៊ូទុលអ៊ីលម៉ាដារ៉ាជាតមានន័យថាអល់ឡោះសុលឡាគឺលើកដំកើងអ្នកដែលមានអ៊ីម៉ាននៃពួកអ្នកហើយនឹងអ្នកដែលត្រូវគេផ្ដល់ចំណេះដឹងឲ្យនៅឋានៈគង់ពោះហើយដូច្នេះយើងឃើញថាតាមរយៈចំណេះដឹងគឺលើកកម្ពស់ម្ចាស់របស់វាចំណេះដឹងគឺលើកកម្ពស់ម្ចាស់របស់វានៅក្នុងចំណោមបណ្ដាកត្តាដែលជំរុញយើងឲ្យមានទឹកចិត្តនៅក្នុងការរៀនសូត្រយើងត្រូវដឹងថានៅពេលដែលយើងចំណាយពេលរៀនសូត្រពេលនោះគឺល្អប្រសើរជាងយើងធ្វើអ៊ីបាដាតសុណិតទាំងអស់មានន័យថាក្នុងរយៈពេល1ម៉ោងដែលបុគ្គលម្នាក់គាត់រំលឹកមេរៀនឧទាហរណ៍ឬក៏គាត់រៀនសូត្រនៅសាលាម្នាក់ទៀតគាត់នៅអង្គុយសូត្រកូរ៉ានឬក៏ម្នាក់ទៀតគាត់នៅឈរសំយ៉ាងសុណិតពីរនាក់ហ្នឹងអ្នកដែលរៀនសូត្រគឺល្អប្រសើរជាងព្រោះឥឡូវឥស្លាមគាត់ចាត់ទុកថាការរៀនសូត្រនេះគឺល្អប្រសើរជាងអាម៉ាល់សុណិតទាំងអស់អ៊ីម៉ាមអ៊ាន់នាវ៉ាវីរ៉ាហ៊ីមឡោះនៅក្នុងស្គ្រីបដើមនៃគីតាបអ៊ីម៉ាជីវូក៏បានបញ្ជាក់ប្រាប់ថាវលហាសិលអានណហុមមុតហ្វីកូនអាឡាអាន់នលអ៊ីស្តិហ្គាលប៊ីលអលអហ្វដលមីនអ៊ីស្តិហ្គាលបីនៅហ្វរិសោមសឡាវតតស្បីហ៍ ونحو ذلك មានន័យថាជាសង្ខេបគឺអ៊ុលម៉ាបានឯកភាពគ្នាថាការរវល់និងការរៀនសូត្រ
نن شبنا دن كل الأشين كارغول كنون كات في إبادات سنة دوتشي بوه دوتشي صلاة دوتشي تسبيح هاي نن أعمال سب سنتين مني تا كنون بيت أجين رين سوت جين ترى مين أرام سباي ريدي تا جين كمبون دت في إبادات تيجي مو الله سبحانه وتعالى هاي بيت أجين رين سوت ني كل الأبرسا أجين مني أتيت دكوت كمبون تاي في نن أعمال سنة سوتا نكلا كوت صلاة سنة بي ما هم كمين كالوبا أت مين كالوبا بون ماؤن من كالوبا أت من كالوبا يين بيكلا يين كويرين بون ماؤن شو كا بلي كلون وبلد كرتا يين أي كم راك بان بيكلا يين أي سو تون بان يين أي شو أي كوي بان بتاع تتم نو يا مج حال بون وبي كي مين لك نا ثوم ثين شيء وكل من أتيت دكوت شو صلاة سنة مول هاي سام كان يين كي تامج نا دا صلاة سنة حال بون سام راب دكوت تاي نا رين سو جم نا دن دكوت تطول بان كي حال بون كي بان تدا منو تو تي شو كا كوت رين بان chết đang ngồi mũi con sắp sai và to cào pe con sắp chìm nơi đang đi nơi tây ban sắp sai con nơi từ tôi bán phật bốn vị Allah subhanahu taala chương này chia lẽ cái nào bị sai đã thuê ao nẹt đại miền chìm nơi đang nẹt đại chìm nơi pe nơi không ca riêng sốt cứ là ở sai chiến ca chìm nơi pe nơi không ca thuê amal sunat hai riêng tây đang tha chìm nơi đang đi là o chiến trop sầm bát là o chiến nẹt mắt dunya chỉ tràn là o chiến trop sầm bát nẹt mắt dunya chỉ tràn إبن القيم رحمه الله كبان في كاب ريب تيب ربيعن جملة دن جموع نتراب سماط كبان وجه براب نكنون بساح بقاط لكن يوم من جنب رملك تيب بساح عرب ده لما يوم جملة نجيب كلا بساح بيلي ينجيب كلا كتها جملة دن نجيب مرد ربا بنا نبي جن جملة نجيب لا كنا بساح جملة دن نجيب مرد ربا نبي جن نه دار تطول بان جملة دن مين تها قط تطول بان مرد ربي بنا نبي hai chấm này trop sấm bát chỉ thông đã chỉ một đó rồi bọn nẹt đai tập bột nẹt đai miên ẩm nô để không tồn nhà chỉ tu tới nẹt đai miên trop chán chưa cá trop cốt ai chỉ mua là hạt đặt phơi cốt miên ẩm nô và tại phía chán cứ san phía bài nông miên nẹt cá đặt cốt thật được không san phía là ở xã tôi chỉ cốt bàn trop và tại chỉ tu tới cứ nẹt đai tập bàn trop phía chán cứ trop bọc cốt ai chỉ sờ bắp nằm cốt miên ẩm nô hai cốt ha chấm này vị chia cứ cà phê มัจฉาหรือว่าวิจิมนัยกาปีแต่ในครั้งตัวนี้ในอัคราจิมนัยทรัพย์สมบัติไม่เหมือนมัจฉาเลยกาปีจึงจิมนัยวิจิกาปีเยอะจิมนัยทรัพย์สมบัติคือเตรียมการเยอะกาปีให้จิมนัยวิจิวิสัยคือจิมนัยวิจิดำเนินไปยาวจิมนัยดังข้างสระอัลลอฮฺสุลัยมันพัดดาวอ้ายเทลึกเลยแต่เนี่ยดาซาเลยเนี่ยดาการคลายใจจิมบุอัลลอฮฺสุลัยเลย จำนายตรอบสมบัติอัลลอฮฺดาวอัยถึงอ้อแทงมนุษย์อ้อแทงมนุษย์อัครอแทงเนี่ยมีอิมันแทงเนี่ยกาเฟตอัลลอฮฺดาวอัยถึงอ้อจำนายจำนายวิจิตรมีประโยชน์อัลลอฮฺสุลัยมันดาวอัยเทลึกเลยแต่เนี่ยดาวอัลลอฮฺสลายลึกเลยแต่เนี่ยดาวซาเลยให้จำนายดังในเพศอายุประชาชนยังกันได้การจำนายตรอบสมบัติเป็นประชาชนอย่างไรวิการได้ทอยเจ้าวิการได้ทอยเจ้าเชิงจำนายวิจิตร คือช่วยเยอะในขนมกาวินิชัยเลยปัญหาเซมเซิงจำนายตรอบสมบัติคือมันโดยเฉพาะที่ท่านในกราบกาวินิชัยท่านในกราบกาวินิชัยสมัยแต่ปีจำนายดังตรอบสมบัติคือตรอยกาวินิชัยปีจำนายดังจำนายจำนายดังคือชนะดาวินิชัยในเพศดาวมิ้นปัญหาเซมเซิงกาหลังให้ในชนะนี้ชี้สกเรสกไฮมือจำนวนดาวเป็นเชฟพีและขณะพิเศษในจำนายดัง ให้ในขนมจำนำมาได้กระตาได้จำเรื่องยังอวิชชันเตะในขนมการเรียนสดคือยังเตรียมเชื่อเรื่องวิธีศาสตร์เตรียมเตรียมในขนมการเรียนสดเนี่ยได้เชื่อเรื่องวิธีศาสตร์เขาถ้วยกอดทุนตรอนถ้วยกอดบัดบองชันเตะในขนมการเรียนสดในคลาสก็ท่าให้ได้บรรจุกอดเปล่งคลังพอตากอดในแต่เรียนเถอะเปล่งคลังในแต่เรียนอัดใจหลายในช่วงการก็เตรียมผิดนัดมือถ้าตาวิธีศาสตร์บทต่อไปคลาสในชีวอัลลอฮ์สุบฮานุตะลา ต้องการวิธีศาสตร์ก็เรียนอัตตมตรีนะครับก็เรียนอ่างตุนติงสดนะครับก็เรียนปราวิธีศาสตร์ได้แต่ได้เช่นไรนี่ก็ตรึกว่าตลอดตลอดครูบอกก็ตลอดตัวบอกก็ทำไมส้มกาจึงอ่อนมือให้ถ้าตามีวิธีไอ้ได้สมรู้ในการเรียนสอนบอกก็เนี่ยครับปรังจุกาก็เรียนนะครับเลิกไม่เรียนใบเมาส์มันเนี่ยเทียบก็เลิกได้กับลาเมาส์ให้เนี่ยได้รู้เลิกกับลาเมาส์ก็อาจโยบานอ่อนเชียงอาจจงจำมันอ่อนเชียงจะการปราวิธีศาสตร์ข้อในขนมการเรียนสอน ก็อาจจะสำเร็จน้อมอ่อยกอดบัดบองฉันเตะในขนมการเรียนสูตรได้ในขนมการเรียนสูตรบกอดได้ให้ในขนมจุฬาวิทยาศาสตร์ในการเรียนสูตรคือก็ตรึกดังปีเอาไว้ได้สำคัญของพอดเอาไว้ได้สำคัญท่านในขนมรับบรรทบยึดตรึกปราวิทยาศาสตร์ในขนมการเรียนสูตรก็ปราวิทยาศาสตร์ได้มินเปกลาอย่างเรียนได้อ่านเปกลาอย่าง
รมลึกมีนเปคลาสยังสดาบมีนเปคลาสยังเมลมีนเปคลาสยังอันวอดยังพระวิธีซะจำเราให้เชื่อเรื่องเปรียบเลี้ยสมสอบยิ่งเคยแต่ในคลาสในซาบารมเลยการเรียนสอบเปรก็จึงการเหมือนไงว่าหลังเงี้ยคุยเมื่อแต่ไม่เรียนอัดเช่นจะน่าสอบสุธาตาในชีวิตที่ละอ้อเรียมในเปรก็ปรังคลางให้อัดตกโคกบาลก็เอาสมระวิ่งคลาสุธาตาสันเพียบอย่างไรโดยเกลุ่มเลิกอมเปกซาหมวยบารมเนี่ยแต่ก็กับเชื้อยิ่งคิดถ้าก็จินตสิชโนกิกับเชื้อไงแต่บ่ก็ไอ้กับบานบ่ดับดามไงที่ปีเจ้ามันเอาบุญปรามดามก็ปรังอัดเห็นสมระเดี๋ยไงที่ใบในปีใบดามไงที่บุญมาดามก็กัดอัดจังบานพองสมัยแต่มาดามก็สู้ก็ถ้าให้ได้บัญชีลาตพอลบอกก็ทอยเจ้าเฉียงก็ถ้าก็ปรังจึงไงขังดามติดปตายมันดังตาให้ได้ก็สู้ก็ทำมีสำเนียงกับบัดอัดก็อดพองคลายขาดเปรย์ดำใบสำเนียงกับบัดก็คำกับละหดจึงจำนวนนี้คือทั่วไอ้ก้อนขาดบังจึงยื่นคู่กับบาร์บาร์ยื่นมีนกับบัตรในเพื่อนยื่นไปโจลจำนวนดังให้มันตกไอวีเรียบจำในขนมคู่กับบาร์คละจึงยื่นหนึ่งจุดประเทศหนึ่งปัญหาหนึ่งเช่นในคลาสเอเรอร์ในขนมการเรียนโซดบอกก่อนจึงยื่นเตยมีนเปย์วิลีลมหายยื่นเรียนยื่นมีนมองเรียนยื่นมีนเปย์ลมหายคละเพื่อนยื่นลมหายจีเพื่อนได้คู่กับบาร์บาร์ยื่นเรียบจำจำนวนดังต้นหนึ่งได้มีในขนมเวียนหนึ่งจึงกลายมายื่นเรียนต่อเตียนจึงยื่นเตยมีนกาพลังดูแบบนี้ตู้จิกะบารมยังน่ากระไรให้เนื้อคลาดิซากะบารมเป็นพิเศษเป็นประลองเช่นมอดอลคอมเรียนจุกายุบตัวพลื้อประหลังไซชื่อเต้ประลองยังไม่พิเศษประลองบัตรดูไปเอาเดี๋ยวเหรอเนื้อคลาดไทยเป็นมาปรังมายุบนุดายุบต่อไปไซชื่อคู่บาลก็บอลต่างอ่ะจุดนั้นดังมาชนะก็คนไอจีเนี่ยบังคล้ายในขนมยุบหนึ่งจึงก็เตรียมเป็นสมระเตรียมเป็นสมระจึงการเรียนคือกงไปโจลมาดองมาดมโดยอัลลอฮ์มาคลาก็บันยิ่งถามมันเอาขั้นตอนอะไรมาจุ่มละทั้งจะไปอันหูจุ่มละเนี่ยนะแต่ย่อจุ่มเนี่ยดังมาดองมาดมแต่มาดองไปดับบาดแต่ไม่คือบาดมาดองมาดมจังจึงก็ยังตรีย่อตามหลุมดับยังตรีย่อตามหลุมดับให้ในขั้นการเรียนสูตรไปแต่ยังเรียนสูตรคือเตรียมประมงดมไอกระซ่าไม่ได้ท่าไอกระซ่ามันท่าแต่ต้องนองสมเลงมันท่าแต่ต้องนองสิบเพย์มันท่าแต่ต้องนองกิตาบมันท่าแต่ต้องนองไว้ที่อาไว้ได้แต่ต้องนองจุ่มเนี่ยดังมายังคือเรียนมันทำแต่เรียนไปครูเยอะในขนมสลาเด้ขังไคร่ก็เตยเรียนได้มันเตรมแต่เรียนไปครูได้ไปเรียนยังเตยครูขังไคร่ก็ยังเตยเรียนได้เชิงกาพลัดโดวิธีสานั้นวิ่งเพื่อเยื่อคือมันทนตรอนในขนมกาในขนมกาเรียนสดวิ่งมันเพื่อเยื่อทนตรอนในขนมกาเรียนสดให้จำนวนสำคัญได้จำนวนเยื่อเอาเมียนชันเตะมุ่งมุ่งในขนมกาเรียนสดคือไซบ์กุบเนดัลเมียนชันเตะมุ่งมุ่งในขนมกาเรียนสดไซบ์กุบเหมือนเนื้อดัลโจชัดเรียนในเป็ดไซบ์กุบเนดัลเรียนยังไม่ยังเคยก่อนกันสุภาพยังเคยกอดเมลเมรีนยังเคยกอดสัวตัวสัวครูยังกอดช่างเพื่อโดยนุ่งโดยกอดได้ปัตตาเป็นสายกุมนึกเชลยังนึกเชลตามกอดนะพี่มิมซานในครั้งนี้ทำไหมอัลมาอูอัลดีนีคาลิลีฟัลยังดูร์อะฮัดุคุมไม่คาลิลมินิทามนุ่งคือทัดเนื้อศาสนามัดสำลันยี่บกอดให้ดูชนะโจปินัดเมลทัตตาหนาได้กอดเตรียมมาเพื่อชี้มัดสำลันจึงมนุ่งทัดเนื้อตุ่มรอบดีนกลายนี่คืออัลมาฮัดิสกบามอสไลท่าอาดะอัลมารุอัลอาดะติอัคีอัลมารุอัลอาดะติซอดีกิจึงการก่อสายกบเนี่ยเชียรินจึงก่อนนั้นตัวอัติพลพิมัตเพะบกอดเชียรินจึงสายกบเนี่ยดารินนักดาคอมปรังก่อนก่อมินชันเตะในขนมกาในขนมกาเรียนโซได้ในขนมกาเรียนโซได้ให้ในขนมจุ่มน้ำมาดากระตาได้จุ่มริงก่อนเอาอีมินชันเตะในขนมกาเรียนโซได้คืออ่านวอดทามจุ่มเนตดังดาก่อนมินในเป็ดยิงเรียนโซบานจุ่มเนตดังทำไมอ่านวอดรู้จุ่มเนตดังดาคือมินกาอ่านวอดนี้งี้หนึ่งบัดบังใต้จุดนั้นดังแต่ทราบเชียวจุดมุ่งหนึ่งคาอานาวัดคือวิอาในจุดมุ่งยังอยู่คาอานาวัดนี่คือโดยเฉพาะจุดน้องในช่องจุดนั้นดังระบายยังในช่องโดยเฉพาะจุดน้องในช่องจุดนั้นดังระบายยังในช่องได้ฮะในช่องยังมันเตรียมเรียนแต่ทฤษฎีเด้คือทราบเชียวจุดมุ่งหนึ่งจุดมุ่งหนึ่งคาอานาวัดให้จุดนั้นสำคัญดาลอาจะซาชันเตะยังโครงการอินโซนมันอ้อยเนยในโครงการอินโซนคือบ่บังเช้าประกาศมาเสียบ่บังเช้าประกาศดูซาประกาศดาลาสุลามขอดในคัมภีร์อ่านอัลลอฮ์พระผู้ทำให้วัดจักุลลอฮ์วายุอัลลิมุคุมุลลอฮ์เจ้าปูนะการคลายใจชิมุอัลลอฮ์สุลามนุอัลลอฮ์นั่งบังเรียนปูนะเชิงช่างตะตัวบ้านจิมนาดังนบีประยาวเนี่ยคลาคอนในเฟอร์ดูซารอไงเมื่อประกาศฮารัมก็หอบจกประกาศฮารัมนิสดายฮารัมอัลลอฮฺสุลามันพัดดาลมันนับอาดีกอติอัลลอฮฺสุลามันพัดดาลไอกอติชิมเนตังดาลดาลมีนมันนับอาดนุอิมามชัฟอีรายมัลลามินสกเรริกามูดะกอบามเจียประทับท่าสักเขาอุอิเลวะกีสุอาฮิฟดีสุอาฮิฟดีป
فأرشدني إلى ترك المعاصي وأخبرني بأن العلم نور ونور الله لا يهدى لعاصي ຈັ່ງ ກໍ ຖ້າ ຂ້ອຍ ບານ ລະອູ ລະຕອມ ປະບ ວະກີ ອັມປີ ກາ ທະລະ ຈོས་ ກາ ຂ້າຍ ໃນ ກາ ຈອງ ຈາມ ຂອງ ຂ້ອຍ ໃນ ເປັນ ນຸ ກໍ ບານ ແນະ ນໍາ ຂ້ອຍ ໃຫ້ ບໍ ບ້ອງ ຈາລ ມະສຽດ ປະການ ດຸສາ ໃຫ້ ກໍ ປັບ ຂ້ອຍ ຖ້າ ຈໍານະ ວິຊາ ນີ້ ຄື ຊິ ປົນລື ໃຫ້ ປົນລື ຂອງ ອະລາ ສະຫຼາ ມັນ ຈງົນ ບັງຫານ ອ້າຍ ເ퇴 ຈະບູຫ ນະ ດາລ ສ້າງ ບາບະກໍາ ວະນູ ລະ ລາ ຢູດາ ລີ ອາສິນ ປົນລື ຂອງ ອະລາ ສະຫຼາ ຄື ມັນ ຈງົນ ບັງຫານ ອ້າຍ ເ퇴 ຄື ຈະບູຫ ນະ ດາກໍ ສ້າງ ບາບະກໍາ ໃຫ້ ອະລີ ເບນ ເຄີຍ ວະກີ រាល់ គិតាប ដែល នៅ ក្នុង ដៃ របស់ គាត់ គឺ គាត់ សត់ ចាំ ទាំង អស់ មាន ន័យ ថា គិតាប អី ក៏ ដោយ ឲ្យ តែ គាត់ ទទួល បាន គាត់ បើក អាន គឺ គាត់ សត់ ចាំ ទាំង អស់ ហើយ គាត់ សួរ ថា គាត់ បាន ធ្វើ នៅ មូល ហេតុ អី ដែល ធ្វើ ឲ្យ ការ ចង ចាំ របស់ គាត់ មាន លក្ខណៈ គួស បែប នោះ គាត់ បាន ឆ្លើយ ថា តរគុល ម៉ាអាស៊ី មាន ន័យ ថា ការ បោះ បង់ ប្រការ រុសា អញ្ចឹង យើង ចង់ រៀន ពូកែ ចង់ រៀន ធ្វើ យ៉ាង ណា ឲ្យ ការ ចង ចាំ របស់ យើង បាន ពុះ បាន ល្អ បាន លឿន រក្សា បាន យូរ គឺ ចោល ប្រការ ម៉ាក់សៀត ចោល ប្រការ ដែល អាឡោះ សុផានៅ វតាឡា ហាម ឃាត់ ហើយ នៅ ក្នុង ចំណោម បណ្ដា កតា ដែល ជំរុញ ឲ្យ យើង នៅ រក្សា ឆន្ទៈ របស់ យើង នៅ ក្នុង ការ រៀន សូត្រ គឺ អាន ជីវ ប្រវត្តិ របស់ អ៊ុលាម៉ា ថា ថា ពួក គាត់ ប្រឹង ប្រែង យ៉ាង ម៉េច ទើប ក្លាយ ជា អ៊ុលាម៉ា ពួក គាត់ មិន ដេក យក សព ឲ្យ ក្លាយ ជា អ៊ុលាម៉ា អត់ ទេ គឺ សត តែ មាន ការ លះ បង់ សត តែ មាន ការ អត់ ធ្មត់ លះបង់ ពេលវេលា លះបង់ ទ្រព្យ សម្បត្តិ ឲ្យ មាន ការ អត់ធ្មត់ ខ្ពស់ យះយា បិន អាប៊ី កាសៀរ ក៏ បាន មាន ប្រសាសន៍ ថា ឡា យូណាលុល អិល បិរ៉ាហាទិល ជិស្ត បិរ៉ាហាទិល ជាស្ត ក៏ ថា មិន ទទួល បាន ចំណេះ វិជ្ជា ទេ តាម រយៈ ការ ឲ្យ ខ្លួន ប្រាណ យើង បាន សម្រាក អ្នក ខ្លះ គាត់ ខ្លាច នៅ ហត់ ទៅ ពេល យប់ អត់ ហ៊ាន ក្រោក រៀន ទេ ខ្លាច ហត់ ខ្លាច ខូច សុខភាព អត់ រៀន អត់ ប្រឹង ទេ ចង់ ទទួល បាន ចំណេះ វិជ្ជា ដែល ងាយ ស្រួល សួរ ថា អាច ទៅ រួច អត់ យើង អាន ជីវ ប្រវត្តិ អ៊ុលាម៉ា ថា តើ ពួក គាត់ មុន ខ្លាយ ជា អ៊ុលាម៉ា ពួក គាត់ ប្រឹង ប្រែង យ៉ាង ដូច ម្តេច ហើយ មាន ពាក្យ មួយ ដែល គេ ថា មិន តលបរ រហ តរករ រហ មាន ន័យ ថា អ្នក ដែល ចង់ ស្រួល គាត់ នឹង បាត់ បង់ ភាព ងាយ ស្រួល មាន ន័យ ថា យើង ដែល នៅ ក្នុង វ័យ សិក្សា បើ យើង ខ្លាច ពិបាក ក្នុង ការ រៀន សូត្រ អត់ ប្រឹង ទេ អត់ ខំ ទេ អញ្ចឹង យើង នឹង បាត់ បង់ ភាព ងាយ ស្រួល នៅ ពេល ដែល យើង ប្រឡូក ក្នុង សង្គម ពេល ដែល យើង ត្រូវ ការ ប្រើ ចំណេះ ដឹង សួរ ថា ចប់ ពេល ដែល យើង ចេញ ពី ទី កន្លែង នេះ យើង ប្រឡូក ក្នុង សង្គម យើង មាន បន្ទុក ច្រើន ពេល នោះ យើង ត្រូវ ការ ប្រើ ប្រាជ្ញា របស់ យើង ប្រើ ចំណេះ ដឹង របស់ យើង ដែល យើង រៀន សូត្រ បាន ចុះ បើ យើង ពី មុន មក អត់ ខំ រៀន ផង ចឹង យើង ចង់ ស្រួល ពេល នេះ ចឹង បើ ចង់ ស្រួល ពេល នេះ ថ្ងៃ ក្រោយ យើង នឹង លំបាក ចឹង បាន អ៊ុលាម៉ា ខ្លះ គាត់ ថា អ្នក ដែល ចង់ ស្រួល គឺ គាត់ ជា អ្នក ដែល បោះ បង់ ភាព ងាយ ស្រួល នៅ ពេល ខាង មុខ បើ ចង់ ស្រួល នៅ ក្នុង វ័យ នេះ វ័យ ដែល យើង ត្រូវ ប្រឹង ប្រែង វ័យ ដែល យើង មាន កម្លាំង ល្អ ប្រាជ្ញា ល្អ វ័យ ដែល យើង ស្ថិត នៅ ក្នុង ដំណាក់ កាល ដែល យើង មិន អាច មាន វ័យ នេះ ទៀត ទេ វ័យ នេះ គឺ មាន តែ ម្ដង ទេ អាឡោះ សម្រាប់ ដល់ យើង កាល ណា យើង ផុត ហើយ គឺ ចប់ ហើយ ចប់ ហើយ អញ្ចឹង កាល ណា យើង វ័យ នេះ មិន ប្រើ ប្រាស់ វា ឲ្យ មាន ប្រសិទ្ធ ភាព ទេ នៅ ពេល ក្រោយ គឺ យើង នឹង មាន បរិ សរី ក្រោយ ពេល ដែល យើង ចាក់ ចេញ ពី ក្រោយ ពេល ដែល យើង ចាក់ ចេញ ពី ទី នេះ សៃឌ បិន យូបៃរ គាត់ បាន បញ្ជាក់ ប្រាប់ ថា គាត់ បាន ធ្វើ ដំណើរ ជាមួយ អាប់ដុលឡាហ បិន អាប់បាស នៅ ក្នុង ផ្លូវ ទៅ មក្កា នៅ ក្នុង ពេល យប់ ហើយ នៅ ពេល នោះ អាប់បាស បាន រំលឹក ពី ហាឌីស នប៊ី ប្រាប់ គាត់ ហើយ គាត់ ថា គាត់ កត់ នៅ ពេល នៅ លើ សត្វ អូន នោះ គាត់ កត់ ហាឌីស នៅ លើ សត្វ អូន នោះ យើង សួរ ថា តើ ការ ប្រឹង ប្រែង មក ធ្វើ ដំណើរ តាម សត្វ អូន នៅ ពេល យប់ មិន មាន ភ្លើង ដូច យើង ទេ ដូច ច្រើន ប៉ុន្តែ ទៅ នោះ គាត់ នៅ ខំ កត់ ត្រា ចំណេះ ដឹង អញ្ចឹង គាត់ មិន មិន បណ្ដោះ ឲ្យ ចំណេះ ដឹង បាត់ បង់ នោះ ទេ ទោះ បី ក្នុង កលៈ ដិសា ណា ក៏ ដោយ អញ្ចឹង យើង ត្រូវ អាន ជីវ ប្រវត្តិ អ៊ុលាម៉ា ថា តើ ពួក គាត់ ប្រឹង ប្រែង យ៉ាង ម៉េច ទើប គាត់ ខ្លាយ ទៅ ជា អ្នក ដែល មាន ចំណេះ ដឹង ពួក គាត់ ប្រឹង ប្រែង យ៉ាង ម៉េច ទើប ខ្លាយ ទៅ ជា អ្នក ដែល មាន ចំណេះ ដឹង អប៊ូ អ៊ីសហាក អល់មូរ៉ាឌី ក៏ បាន ជាក់ ប្រាប់ ថា គាត់ នៅ ក្បែរ ផ្ទះ អល់ហាហ្វីស អល់មុនស៊ីរី យើង ស្គាល់ គាត់ ជា អ្នក ដែល អល់ម្នាក់ 12 ឆ្នាំ មាន ន័យ ថា គាត់ ជា អ្នក ជិត ខាង គ្នា ផ្ទះ គាត់ នៅ ក្បែរ គ្នា 12 ឆ្នាំ គាត់ ថា រៀង រាល់ យប់ ពេល ដែល គាត់ ភ្ញាក់ ពេល យប់ 12 ឆ្នាំ មិន តែ មួយ យប់ ទេ គាត់ ថា គាត់ ភ្ញាក់ ពេល ណា ក៏ កលេច មើល ទៅ ផ្ទះ អល់មុនស៊ីរី ឃើញ ផ្ទះ គាត់ មាន ពន្លឺ ហើយ គាត់ រវល់ នៅ ក្នុង ការ រៀន សូត្រ គាត់ កត់ ត្រា គាត់ អាន គាត់ ទន្ទេញ គាត់ រៀន សូត្រ យើង ឃើញ ថា 12 ឆ្នាំ អញ្ចឹង ទុក គាត់ ខ្លាយ ជា អ្នក អលឹម សួរ ថា អាច ជា រឿង ដែល កើត ឡើង ដោយ ឆៃ ដន រឿង ដែល កើត ឡើង ដោយ គ្មាន ការ ប្រឹង ប្រែង រឿង ដែល កើត ឡើង ដោយ គ្មាន ការ អត់ ធ្មត់ អត់ ទេ មាន ន័យ ថា អ្នក ជិត ខាង របស់ គាត់ បាន ធ្វើ សាក្សី ថា 12 ឆ្នាំ ដែល គាត់ នៅ ផ្ទះ ក្បែរ គ្នា
គាត់ភ្ញាក់ជួនកាលយើងឃើញថាការភ្ញាក់ពេលយប់ជួនកាលអាចភ្ញាក់ម៉ោងនេះជួនកាលភ្ញាក់ម៉ោងនោះគាត់ថារៀងរាល់ពេលគាត់ភ្ញាក់យប់ណាក៏ដោយក៏លេចមើលឃើញផ្ទះអ្នកជិតខាងរបស់គាត់នោះគឺឃើញភ្លើងបើករហូតហើយឃើញអល់មុនសេរីនោះគឺគាត់អល់ហាហ្វីលអល់មុនសេរីគាត់រៀនសូត្រជារៀងរហូតអញ្ចឹងនេះកាលណាយើងអានជីវប្រវត្តិអ្នកដែលជាអ្នកអលឹមជាអលមៈគឺវាជំរុញយើងនៅក្នុងការរៀនសូត្រដែរហើយទន្ទឹមនឹងបញ្ហាខាងលើកត្តាខាងលើចំណុចសំខាន់គឺយើងត្រូវជៀសវាងពីមូលហេតុមួយចំនួនដែលរារាំងយើងបន្តិចបង្អាក់យើងអំពីការរៀនសូត្រមូលហេតុដែលកាត់បន្ថយឲ្យយើងមើលឃើញថាការរៀនសូត្រនោះមិនសំខាន់មូលហេតុដែលជាឧបសគ្គក្នុងការរៀនសូត្ររបស់យើងទី1គឺការបាត់បង់អ៊ីខ្លោសអ្នកដែលរៀនសូត្រហើយគាត់មិនរៀនសូត្រដើម្បីបុព្វហេតុអល់ឡោះសុបហានូតាឡាកន្លែងនេះគឺមូលហេតុនេះជាមូលហេតុសំខាន់ដែលបន្តិចបង្អាក់បំណងរបស់គាត់ព្រោះនឹងធ្វើឲ្យគាត់នៃណាយនៅក្នុងការរៀនសូត្រហើយមួយទៀតគឺការទី2គឺការមិនអាម៉ាល់នឹងចំណេះដឹងក៏ជាមូលហេតុសំខាន់នាំឲ្យគាត់នៃណាយនៅក្នុងការរៀនសូត្រដែរហើយមួយទៀតគឺការមិនរៀនតាមលំដាប់អ្នកខ្លះគាត់នៅក្នុងលំដាប់យើងថាយើងរៀនមានតាមឋានៈមានតាមលំដាប់ចំណេះដឹងគឺយើងមិនយកពីក្រោមទៅលើអ្នកខ្លះគាត់រៀនជាកាលអបការហ្វារ៉ាឌូមិនតើនឹងផងគាត់ទៅរៀនអបការខិឡាហ្វអ៊ុលម៉ាឧទាហរណ៍នៅជជែកគ្នារឿងខិឡាហ្វអ៊ុលម៉ាគណៈពេលតែគាត់មិនតន់អ៊ីតកនរឿងហ្វារ៉ាឌូរឿងបការហារ៉ាមមិនតន់ច្បាស់ផងហើយគាត់ទៅរៀនអបការដែលអ្នកដែលថានៅក្នុងលំដាប់ខ្ពស់ការរឿងខិឡាហ្វគឺត្រូវការអ្នកដែលគាត់មានចំណេះដឹងខ្ពស់ៗដែលគាត់អាចសិក្សាអាចវិញ្ញាចោះយើងដែលទើបតែរៀនមានចំណេះដឹងតិចតួចសួរថាយើងមានអីអញ្ចឹងនៅពេលដែលរវល់អបការទាំងអស់នោះគាត់អត់មានអីដើម្បីជាគ្រឹះជាទុនដើម្បីពង្រឹងចំណេះដឹងរបស់គាត់ទេអញ្ចឹងនេះជាឧបសគ្គមួយនៅក្នុងការរៀនសូត្រដែរមួយទៀតគឺអ៊ីស្តាយ៉ាលសាម៉ាត់នៅពេលដែលយើងតក់កហល់ចង់ឃើញផលលឿនចំណេះដឹងនេះมันអាចខ្លាយជាអ្នកអលឹមក្នុងរយៈពេលមួយខែមួយឆ្នាំទេយើងរៀនជួនកាលយើងអត់ដឹងថាយើងចេះទេតោះតែយើងចប់យើងមកប្រឡូកពេលនោះយើងដឹងថាចំណេះដឹងដែលយើងខំសន្សំទុកពីមុនមកគឺមានប៉ុន្តែបើអ្នកខ្លះគាត់ថារៀនមួយឆ្នាំហើយដូចអត់ឃើញចេះអីសោះចឹងពេលខ្លះការតក់កហល់ផលនេះគឺធ្វើឲ្យគាត់បាត់បង់ឆន្ទៈនៅក្នុងការបន្តនៅក្នុងការរៀនសូត្របាត់បង់ឆន្ទៈនៅក្នុងការបន្តរៀនសូត្រហើយមួយទៀតការពន្យាពេលជាមូលហេតុសំខាន់អ្នកខ្លះគាត់ថាមេរៀនថ្ងៃនេះជួនកាលអាចគិតថាចាំស្អែកមេរៀនថ្ងៃនេះជួនកាលគាត់គិតថាខែក្រោយក៏មិនទាន់ប្រឡងដែរចាំពេលប្រឡងចាំរំលឹកនេះជាមូលហេតុសំខាន់ដែលធ្វើឲ្យគាត់បាត់បង់ឆន្ទៈនៅក្នុងការរៀនសូត្រព្រោះថាកាលណាគាត់ពន្យាពេលពីមួយថ្ងៃទៅមួយថ្ងៃគាត់មេរៀនរបស់គាត់កាន់តែច្រើនគាត់ពិបាកក្នុងការរំលឹកគាត់នៅណាយនៅក្នុងការស្វែងយល់មេរៀនសម្បីតែការយល់ក៏គាត់ពិបាកការចងចាំគាត់ពិបាកអញ្ចឹងជាមូលហេតុនាំឲ្យគាត់បោះបង់ឆន្ទៈនៅក្នុងការរៀនសូត្រអញ្ចឹងកន្លែងនេះដើម្បីរក្សាឆន្ទៈរបស់យើងគឺរំលឹកមេរៀនជាប្រចាំតាមដានជាប្រចាំកន្លែងដែលមានចងល់គឺសួរតួនសួរគ្រូយើងជាប្រចាំនេះជាកត្តាសំខាន់ដែលអាចរក្សាឆន្ទៈយើងនៅក្នុងការរៀនសូត្រ